បើយើងនិយាយពីខ្នើយបងក៏មានអានិសង្សដែរបងខ្នើយក្តីកតេលក្តីបងណាការប្រកេនខ្នើយប្រកេនកតេលក៏វាជាការប្រកេននៅសេនាសនៈដែរបងចឹងញាតិញោមពុទ្ធបរិស័ទណាកុំថាតលតែធ្វើអាគារធំណាណាតលធ្វើពហិយណាឬក៏តលតែធ្វើអីធំធំហ្នឹងហើយខ្នើយកតេលហ្នឹងគឺសិតតែរបស់ចាំបាច់មែនទេញាតិញោមហ្នឹងហើយខ្នើយក្តីណាកន្ទេលក្តីនេះសិតតែរបស់ចាំបាច់ហើយបងដែលប្រសង់ត្រូវការទៀតណាព្រោះបើយើងនិយាយពីខ្នើយវានៅជាប់ក្បាលណាបងនៅជាប់ក្បាលអញ្ចឹងប្រសង់លោកកើយច្រើនជាងអីទាំងអស់គឺខ្នើយហ្នឹងឯងព្រឹកកកើយថ្ងៃកកើយល្ងាចកកើយយប់កកើយណានឹងប្រើប្រាស់ទៀតហើយសម្រាប់អានិសង្សនៃការប្រកេនកន្ទេលប្រកេនខ្នើយនេះមានអានិសង្សញាតិញោមព្រោះមានសម្ដែងណាមានសម្ដែងនៅក្នុងបីដកដែរបងឧទាហរណ៍ថាញាតិញោមប្រកេនកន្ទេលណានិយាយថាគាត់តែប្រកេនកន្ទេលប្រកេនកំរាលប្រកេនអីសោះឲ្យបានអានិសង្សអីបានបុណ្យអីណាពិតជាបានណាញាតិញោមព្រោះចេតនាល្អដែលយើងទុកដាក់សម្រាប់ជាសម្បត្តិសង្ឃជាសម្បត្តិសាធារណៈនេះសុទ្ធតែជាការបាននូវបុណ្យកុសលឧទាហរណ៍ថាញាតិញោមប្រកេនកំរាលឬកន្ទេលណាកន្ទេលណាសម្បត្តិទី1ដែលញាតិញោមបានគឺមានរូបស្អាតបងមានរូបសម្បត្តិហ្នឹងស្អាតណាមានស្បែកភ្លឺថ្លាទន់រលោងអីជាដើមមានរាងកាយនឹងសមសួនជាដើមអាហ្នឹងគឺអានិសង្សដំបូងដែលយើងបានជាផលពីកតេលពីកំរាលហ្នឹងគឺរូបស្អាតនេះឯងទី2ទទួលបានសេចក្តីសុខក្នុងជីវិតមានទៅទីណាកន្លែងណាវាមិនខ្វះកន្លែងស្នាក់អាស្រ័យបើទៅទីណាកន្លែងណាវាមិនខ្វះកន្លែងជ្រកកោនវាមិនខ្វះកន្លែងដែលយើងត្រូវសម្រាកសម្រានណាញាតិញោមបើព្រោះវាជាអានិសង្សសេនាសនៈទៀតហ្នឹងហើយអញ្ចឹងយើងទៅទីណាជាតិដតីមួយទៀតហ្នឹងគឺថាមានកន្លែងសម្រាប់យើងស្នាក់អាស្រ័យបើទៅទីណាហ្នឹងគេចេះតែហៅអូម្ដេចផ្ទះខ្ញុំតិចមកនេះគេថាมันខ្វះកន្លែងជ្រកបើมันខ្វះកន្លែងជ្រកទេទៀតណាមួយទៀតគឺធ្វើឲ្យយើងនឹងចិត្តស្ងប់ជាបុគ្គលដែលមានសតិសម្បជញ្ញៈល្អមិនសូវមានសេចក្តីរវើរវាយខ្លាំងទេពួកយើងត្រេកអរពួកយើងធម្មតាតែយើងឲ្យកតេលទៅស្រួលខ្នងមែនទេញាតិញោមគេដេកលក់ស្ងប់ស្កប់ល្អយើងក៏មានអារម្មណ៍ល្អដែរពោនឹងមួយទៀតគឺមានបរិវារច្រើនណាបរិវារល្អបរិវារច្រើនមានថាទៅទីណាកន្លែងណាគេគោរពស្រឡាញ់គេចូលចិត្តពោគេចាំជួយគេចាំជ្រោមជ្រែងណាអាហ្នឹងគឺជាអានិសង្សនៃការប្រកេនកតេលប្រកេនកំរាលហ្នឹងឯងបងហើយខ្នើយក៏អញ្ចឹងដែរណាខ្នើយគឺជាគ្រឿងដំណប់ក្បាលនេះណាខ្នើយទេសុកស្រួលដេកល្អមិនល្អអាស្រ័យលើខ្នើយច្រើនជាងកតេលច្រើនជាងភួយច្រើនជាងពូកទៀតយើងមានថាដេកស្រួលមិនស្រួលអាស្រ័យលើពូកលើកតេលលើអត់ទេគឺលើខ្នើយហ្នឹងហ្មងពោលើខ្នើយហ្នឹងចឹងដំណេករបស់យើងដែលអាចលងលក់បានស្រួលមិនមានការរំខានអីហ្នឹងគឺអាស្រ័យនឹងខ្នើយគេងអាស្រ័យនឹងខ្នើយដេកនេះឯងបងអានិសង្សដែលទទួលបានពីខ្នើយហ្នឹងទី1ជាអ្នកមានស្មារតីល្អហើយមានបញ្ញាស្មារតីល្អព្រោះខ្នើយហ្នឹងវាជាតំណប់ក្បាលឃើញទេជាកន្លែងដែលធ្វើឲ្យខួរក្បាលយើងហ្នឹងវាបានស្ងប់ទៀតដេកស្រួលខួរក្បាលស្ងប់ល្អគិតគូក៏វែងឆ្ងាយហ្នឹងគឺអានិសង្សគឺថាជាអ្នកមានបញ្ញាស្មារតីល្អបងទី2ទទួលបាននៅការសម្រាកសម្រានដោយស្រួលទៀតព្រោះចំណិចជាការមនុស្សយើងដេកលក់ស្រួលមិនស្រួលហ្នឹងគឺយល់សពល្អមិនល្អពេលខ្លះអាស្រ័យលើខ្នើយដែរបងខ្នើយហ្នឹងហើយ ហើយយើងដេកទៅវាផ្អៀងខ្លាំងអីពេកក៏មិនកើតណារឹងពេកក៏មិនកើតទុនពេកក៏មិនកើតបងណាហ្នឹងហើយអញ្ចឹងធ្វើដំណេកហ្នឹងបានស្រួលហ្នឹងហើយមួយទៀតគឺមានយោះពងខ្ពស់ណាពួកអីពួកយើងបានលើកតម្កើងទៀតណាណាពួកក្បាលជារបស់ដែលខ្ពស់ជាងគេក្នុងរាងកាយរបស់យើងហ្នឹងអញ្ចឹងយើងគោរពនៅក្នុងដំណេកហ្នឹងគឺក្បាលនេះឯងបងអញ្ចឹងគេឲ្យដំណេករបស់យើងហ្នឹងបានស្រួលអញ្ចឹងមានយោះបងមួយទៀតគឺសេចក្តីប្រាថ្នាបានសម្រេចធ្វើកិច្ចការអ្វីមួយតែមានគេចាំជួយទ្រទ្រង់ចាំជួយទំនប់បំរុងពីមុខពីក្រោយពីខ្នងអញ្ចឹងទេណានេះគ្រាន់តែខ្លីៗទេបងខ្លីៗណាឲ្យញាតិញោមណាពុទ្ធបរិស័ទបានដឹងទៀតហ្នឹងហើយទាំងអស់គ្នាទៀតអញ្ចឹងញាតិញោមពុទ្ធបរិស័ទណាតែងតែឮហើយថានិមិត្តរូបណានៃសេចក្តីនៃទីតាំងនៃសេចក្តីសុខគឺបានដល់កតេលហើយយើងថាកម្រាលដោយសទ្ធាបូជាធម៌វិន័យអញ្ចឹងឃើញណានៅការប្រគេនកតេលដែលចិត្តជ្រះថ្លាហ្នឹងដើម្បីទ្រទ្រង់ដល់ការបដិបត្តិធម៌បងអង្គុយទៅវាមិនសូវមានសម្ោចខំមានសង្អាអីវាខ្ទេចវិទីអីចឹងណាបងកន្ទេលនេះក៏ជាមហាទានសម្រាប់ណាធ្វើឲ្យសេចក្តីសុខតាមផ្លូវកាយដែរបងទាននាំមកនូវសេចក្តីសុខតាមផ្លូវកាយទេណាហើយខ្នើយដូចគ្នាណាខ្នើយវាសំដៅដល់ការកើយទៅវាស្រួលក្បាលស្រួលអីចឹងទៅធ្វើឲ្យស្មារតីយើងភ្ញាក់មកវាស្វាងល្អអានេះគ្រាន់តែជាអានិសង្សតិចតិចទេណាអាត្មាលើកមកដោយសារមានញោមគាត់ប្រគេនចឹងទៅក៏លើកឲ្យញាតិញោមជ្រះថ្លាជាមួយនឹងទានដែលញាតិញោមប្រគេនហ្នឹងទៅបងណាមែនទេដូចខ្ញុំកណាអាត្មាបើថាទោះបីមានពូការះណាក៏ដោយបងមិនថាមួយទឹកមិនថាពីរទឹកមិនថាអត់ពូកមានពូកដេកសឹងនៅលើកម្រាលលើបើអត់ខ្នើយអាត្មាសឹងអត់កើតហ្មងបើអត់ខ្នើយអាត្មាអត់ចេះសឹងទេបងនឹងនិយាយត្រង់ណាញាតិញោមបើអត់មានខ្នើយអត់ចេះសឹងបណ្ដោយអត់ចេះសឹងគឺថាសឹងវាមិនកើតសឹងមិនលក់ទៀតអាចតែប្រឈោភ្នែកទល់ភ្លឺក៏មានដែរហ្នឹងហើយអាត្មាធ្លាប់និមន្តទៅខាងមណ្ឌលគិរីទៀតទៅមណ្ឌលគិរីចំណន់នោះគឺខែកឋិនតិចណាទៀតនៅមណ្ឌលគិរីចំណន់ឆ្នាំ2000ជាងនេះវាតិចណា2000ណា12 13នេះគឺពេញតិចឲ្យព្រៃនៅសល់ច្រើនបងពេលដែលទៅសឹងវាអត់មានខ្នើយហើយវាមេឃតិចនោះតិចហើយបងអត់ខ្នើយអត់ភួយបងអត់ខ្នើយហើយអត់ភួយទៀតទៀតអញ្ចឹងបើយកចពោហ្នឹងឯងយកមកតដប់យកមកតដប់យកមកតដប់មានន័យថាវាអត់មានអីកើយបងហើយបើយកចពោមកកើយវាអត់អីតដប់វិញចេះហើយយើងដឹងធ្វើម៉េចមានតែបើអត់កើយវាដេកលក់សឹងអត់លក់ទៀតអញ្ចឹងតតែរកអីកើយចឹងមានដាច់ចិត្តណាអាត្មាមានចពោមួយណាមានសពុតងូតមួយហើយនឹងមានស្បង់មួយចឹងមកខ្លួនអាត្មាហ្នឹងមាន3បងចឹងដកណាយកស្បង់ហ្នឹងស្បង់នៅស្លៀកហ្នឹងយកទឹកសុទ្ធទៀតណាដបទឹកសុទ្ធហ្នឹងយកមករុំឲ្យបាន3 4ណារុំបាន3 4ទៅវាប៉ោងប៉ោងរុំឲ្យច្រើនតិចទៅបានកើយទៅហើយចពោហ្នឹងយកមកក្រាលផងដដប់ផងបានសឹងខ្លះអត់ខ្លះបងឃើញទេវេទនាតែបើគណៈពេលហ្នឹងវាមានខ្នើយទៅមួយកើយគឺថាចពោប៉ុណ្ណឹងល្មមហើយបងអានេះយើងនិយាយពីជីវិតនៅពេលដែលយើងទៅធ្វើបុណ្យដេកតាមវត្តណាបងតែសម័យយើងឥឡូវនេះមិនមានអ្នកណាដេកតាមវត្តទៀតទេញាតិញោមណាទៅវឹបមកផ្ទះសំណាក់ហើយថោកថ្លៃអីយ៉ាងណាដេកផ្ទះសំណាក់ហើយបងដេកតាមវត្តពិបាកទាំងលោកហ្នឹងបងភាគច្រើនណាពិបាក លោកបើកភ្លើងបិទភ្លើងលោកមើលលោកថែខ្លាចនេះខ្លាចនោះអញ្ចឹងអត់ទេឥឡូវនេះសម័យបច្ចុប្បន្ននេះតែចេញមកគឺដេកនឹងណាទស្សនៈអញ្ចឹងទៅរង្វាន់វាមិនស្រួលទេញាតិញោមពោណាកន្លែងខ្លះក៏ក្តៅកន្លែងខ្លះក៏ត្រជាក់កន្លែងខ្លះក៏អីចឹងទៅពោវាមិនស្រួលទេពោចឹងអាត្មាគាត់ទៅលើករឿងនឹងមកញាតិញោមពុទ្ធបរិស័ទថាណែការប្រគេននៅខ្នើយក្តីនៅកម្រាលក្តីនៅកតេលក្តីនៅមុងក្តីនៅភួយក្តីនេះគឺវាជាចំណែកនៃការប្រគេននៅសេនាសនៈទានពួកខ្នើយពួកមុងនេះវាមិនមែនចីវរៈទានទេណាគឺជាសេនាសនៈទានពោសេនាសនៈទានពេលខ្លះយើងគិតតែរបស់ធំដូចចពោដូចអីណាចីវោមួយឆ្នាំមួយឆ្នាំប្រសង់យើងប្រើជីវោអស់ប្រមាណយ៉ាងច្រើនណាស់តែមួយនឹងឯងពោមួយឆ្នាំហ្នឹងមួយហ្នឹងមិនលហែកផងទៀតនោះពោចពោណាហ្នឹងហើយចឹងអ្វីដែលឧស្សាហ៍ខូចជាងគេហ្នឹងចែកគេទៀតគឺមុងខ្នើយហ្នឹងឯងឧស្សាហ៍ខូចជាងគេណាព្រោះវានៅជាប់រហូតអញ្ចឹងណាញាតិញោមអញ្ចឹងញាតិញោមបានធ្វើបុណ្យប្រកបដោយណាមហាកុសលដែលចិត្តណាបញ្ញាដែលញាតិញោមកើតឡើងនេះគឺសិតតែបុណ្យកុសលហើយដូចក្រេដូចអីដែលញាតិញោមបានប្រគេនប្រសង់អីចឹងគឺសិតតែជាបុណ្យហើយហើយយើងសួរថាបុណ្យទាំងអស់ហ្នឹងអាចឧទ្ទិសដល់ញាតិកាបានទេថាអាហ្នឹងជាអមិសទានណាអាចឧទ្ទិសឲ្យដល់ពួកញាតិរបស់យើងបានពោហ្នឹងហើយអាចឧទ្ទិសបុណ្យហ្នឹងឲ្យទៅដល់ពួកញាតិរបស់យើងបានណាទៀតណាហើយយើងនិយាយមួយទៀតថាចោះហើយញាតិរបស់យើងហ្នឹងត្រូវការអាហារចោះរបស់ហ្នឹងហូបមិនបានផងណាយើងអាចមានសំណួរអញ្ចឹងទៀតយើងត្រូវការអាហារហើយរបស់ហ្នឹងហូបមិនបានផងតើមិនទៅញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាទៀតណាញាតិញោមត្រូវដឹងថាញាតិខ្លះពិតជាត្រូវការអាហារតែញាតិខ្លះត្រូវការបុណ្យណាទៀតណាត្រូវការបុណ្យអញ្ចឹងបើញាតិណាត្រូវការអាហារក៏យើងធ្វើតែអាហារព្រោះយើងពេលនេះយើងប្រគេនយ៉ាងហានដែរតារាល់តែព្រឹកណាយើងធ្វើដោយទានជាកុសលថ្នាក់ទានយើងជូនដល់កុសលថ្នាក់ទានហ្នឹងទៅឃើញទេហ្នឹងហើយហើយញាតិញោមខ្លះគាត់សួរទៅទៀតណាដូចរាល់ថ្ងៃហ្នឹងពុទ្ធបរិស័ទមួយចំនួនហ្នឹងគាត់សួរធ្លាប់សួរអាត្មាអាត្មាក៏ធ្លាប់ឆ្លើយដែរនៅបញ្ហាទាំងអស់ហ្នឹងញាតិញោមថាគាត់ថាដាក់បាតរាល់ថ្ងៃដាក់តែបច្ច័យបងណាដាក់តែប្រាក់ហ្នឹង12,500មិនមែនជាបាយមិនមែនជាសម្លមិនមែនជាអីអញ្ចឹងសួរថាតើណាប្រាក់ហ្នឹងយើងឧទ្ទិសហ្មេចទៅដល់ញាតិរបស់យើងហ្នឹងបើវាមិនមែនជាបាយផងញាតិញោមអាចឆ្ងល់ទេរឿងហ្នឹងទៀតពួកញាតិញោមខ្លះគាត់ដាក់បាតប្រសង់គាត់មិនដាក់បាយណាគាត់ដាក់បច្ច័យដាក់ប្រាក់ហ្នឹងចឹងហើយបានអាត្មាហ្នឹងបរិញ្ញាញាតិញោមហ្នឹងបវរណាពោញាតិញោមបវរណាប្រាក់មានចំនួន1000ណាក្នុងមួយអង្គប្រើប្រាស់ជាបច្ច័យ4ចឹងទៅចឹងមានថាយើងមិនបានប្រគេនជាប្រាក់ទេយើងបវលអារបស់ហ្នឹងជាបច្ច័យ4មានថាបច្ច័យ4គឺវាមានបណ្ឌបាតវាមានណាចីវរៈវាមានសេនាសនៈវាមានកលិនភេសជ្ជៈឃើញទេតែយើងថា500ហ្នឹងក៏ទិញបានច្រើនម៉េះវាជាកិច្ចវិន័យដែលប្រសង់លោកប្រើប្រាស់វាមិនខុសតែប៉ុណ្្នឹងទេអញ្ចឹងហ្នឹងហើយចឹងញាតិញោមយល់ទេបងអ្វីដែលសំខាន់ហ្នឹងគឺញាតិញោមត្រូវរៀនរបៀបប្រគេនហ្នឹងឯងដើម្បីឲ្យត្រូវតាមកិច្ចវិន័យណាយើងខ្លាចនឹងថាញាតិញោមយើងអ្នកប្រគេននោះឧទាហរណ៍ថាប្រាក់មានចំនួនប្រមាណប្រាក់មានចំនួនណា1500ក្នុងមួយអង្គណាអញ្ចឹងប្រគេនលោកទៅខ្ញុំកណាសូមទុកដាក់ប្រាក់វរណាជាបច្ច័យ4ណាប្រគេនលោកទៅឃើញទេតែញាតិញោមថាទេខ្ញុំកណាអត់ចង់អញ្ចឹងទេហើយចង់មិនទៀតបើមិនចង់អញ្ចឹងឲ្យចង់អ្មេចហ្នឹងហើយ ចឹងអាហ្នឹងតាមយើងទៅព្រោះយើងអត់ថាទេអាត្មាក៏មិនដឹងថាបរិញ្ញាញាតិញោមថាម៉េចដែរព្រោះបរិញ្ញាអស់ហើយពេលខ្លះរឿងខ្លះបរិញ្ញាអស់ហើយបើញោមដាក់ញោមថាខ្លះទៅណាប្រាក់ហ្នឹងខ្ញុំបណ្ណាដាក់ទុកដាក់ជាបច្ច័យ4ហ្នឹងបានយើងវាមិនខុសណាអ្នកទទួលក៏មិនខុសអាយើងវាមិនខុសទៅឆ្កុយឆ្កុយវាអាចខុសញាតិញោមណាចឹងណាទៀតណាយើងត្រូវចេះត្រូវចេះកិច្ចណាកិច្ចវិន័យទៀតដើម្បីកុំឲ្យយើងខុសផងកុំឲ្យអ្នកទទួលនោះវាខុសផងអាហ្នឹងគឺយើងក៏ទិសប៉ុនចឹងទៅពោនឹងមានប៉ុណ្ណឹងពោដើម្បីជាកិច្ចចាប់ផ្ដើមហ្នឹងចង់កន្លះម៉ោងអញ្ចឹងបញ្ហាទាំងអស់ហ្នឹងគឺតែជួបទាំងអស់គ្នារាល់ថ្ងៃព្រោះញាតិញោមគាត់ប្រគេនរាល់ថ្ងៃញោមខ្លះក៏ដាក់មីញោមខ្លះក៏ដាក់ជាបាយញោមខ្លះក៏ដាក់ជាភេសជ្ជៈញោមខ្លះគេដាក់ជាអីអញ្ចឹងរបស់ទាំងអស់វាជាចំណែកទានទាំងអស់ទេហ្នឹងហើយជាចំណែកទានប៉ុន្តែយើងប្រគេនផលទានឬក៏ប្រគេនកុសលថ្នាក់ទានញាតិញោមត្រូវចាំចំណុចហ្នឹងអញ្ចឹងបាទអាត្មាតែងបញ្យល់ថាកាលណាញាតិញោមមិនទិសផលទានគឺពួកញាតិទទួលអត់បានទេពោពួកផលរបស់ទានហ្នឹងគឺបានមកអ្នកធ្វើផលរបស់ទានហ្នឹងបានមកអ្នកធ្វើប៉ុន្តែក្នុងចេតនាកុសលតួកុសលថ្នាក់ទានតួចេតនាល្អតួចិត្តល្អនៅក្នុងការធ្វើទានហ្នឹងយើងឧទ្ទិសចំណែកនៃតួហ្នឹងតួចេតនាហ្នឹងតួកុសលហ្នឹងទានហ្នឹងណាកុសលទានហ្នឹងអាទានមួយណាទានមួយនោះដែលយើងធ្វើហ្នឹងឲ្យទៅដល់ពួកញាតិពួកញាតិអនុមោទនាអារបស់ហ្នឹងវាកើតមកហើយញាតិញោមកុំកុំកុំមានអារម្មណ៍គិតថាម៉ែខ្ញុំគាត់ឃ្លានមជូរគាត់ចូលចិត្តមជូរហើយដល់ពេលយើងប្រគេនប្រសងទៅម៉ែយើងបានហូបមជូរអាហ្នឹងវាជាមិច្ឆាទិដ្ឋិវាមិនមែនជាសមាទិដ្ឋិទេការយល់អញ្ចឹងណាបងព្រោះអ្វីដែលយើងឲ្យហ្នឹងគឺឲ្យជាតួកុសលទេវាមិនមែនឲ្យសឡមជូរហ្នឹងទៅម៉ែឪយើងវិសាទេណាព្រោះធ្វើតាមរយៈប្រសងមិនមែនធ្វើឲ្យអីបានហ្នឹងទេយល់ទេចឹងហ្នឹងហើយមិនថាខ្ញុំប្រគេនប្រសងជាមជូរអាសឡមជូរតកើទៅដល់ពួកញាតិខ្ញុំមិនមែនចឹងទេមានថាពេលដែលយើងប្រគេនអ្វីមួយដែលជាចង្ហាន់បិណ្ឌបាតយើងនិយាយថាចង្ហាន់បិណ្ឌបាតទៅចោះមិនចំពោះស្អីស្អីទេឲ្យតែជាចង្ហាន់បិណ្ឌបាតអញ្ចឹងអាហារដែលយើងប្រគេនត្រឹមប្រសងហ្នឹងបាទថាយើងកំពុងតែផ្គងនៅក្នុងចេតនាមួយថាយើងឲ្យហើយហើយឲ្យយើងបានអីបាននៅតួកុសលចេតនាគឺបុណ្យកើតចេញពីរបស់ដែលយើងឲ្យហ្នឹងហើយយើងឲ្យហ្នឹងហើយយើងឧទ្ទិសទិសចំណែកទានហ្នឹងដែលយើងហៅថាទាំងវោហ្នឹងណាណាទៅទិសចំណែកទានហ្នឹងអញ្ចឹងអាទានហ្នឹងអាផលរបស់ទានហ្នឹងវាទៅជាអាហារមួយផ្សេងទៀតដែលជាអាហារទឹកណាដែលជាអាហារទឹកដែលអាចឲ្យពួកណាប្រែតក្តីដែលជាញាតិរបស់យើងក្តីពួកទេវតាក្តីដែលជាញាតិរបស់យើងគេទទួលអនុមោទនាផលនោះបាទមិនញោមប្រគេនមជូរចេញមជូរប្រគេនប្រហើចេញប្រហើទេអ្វីដែលញាតិញោមធ្វើអាត្មាយល់ពីអារម្មណ៍របស់ញាតិញោមថាញោមធ្វើដោយទឹកចិត្តថាម៉ែឪយើងឃ្លានអញ្ចឹងណាម៉ែឪយើងឃ្លានអញ្ចឹងម៉ែឪយើងចូលចិត្តអញ្ចឹងម៉ែខ្ញុំកាលនៅរស់គាត់ចូលចិត្តអញ្ចឹងណាប្រគេនក៏វាអត់ខុសដែរវាអត់មានរឿងអីខុសទេវាគ្រាន់តែអារបស់អញ្ចឹងហ្នឹងវាមិនអាចទៅដល់ញាតិការរបស់យើងទេព្រោះរបស់ដែលអាចទៅដល់ហ្នឹងគឺជាអាហារដែលសម្រេចដោយណាបុណ្យហ្នឹងគឺវាកើតជាអាហារទឹកអាហារទឹកហ្នឹងវាអាហារផ្សេងពីហ្នឹងហ្នឹងអាហារទឹកហ្នឹងជាអាហារផ្សេងអាហារផ្សេងហ្នឹងវាកើតជាអាហារដែលគេសោយទៅដោយចេតនារបស់គេហ្នឹងអារម្មណ៍របស់គេគេសោយទៅគេបរិភោគដល់អារម្មណ៍របស់គេគេឆ្អែតដូចពួកទេវតាមានអាហារស្អីដែលមកបរិភោគផ្ទាល់មាត់ឆ្លងកាត់កាពះនោះវាមិនមានទេបើថាគេចង់បរិភោគអាហ្នឹងគឺក៏គេមានចេតនាផ្គងទៅលើអាហ្នឹងទៅក៏ឆ្អែតទៅ ហ្នឹងគេហៅថាឲ្យជារសជាទឹកណាទៀតណាឲ្យជារសជាទឹកហ្នឹងចឹងយើងបរិភោគបាយបរិភោគអាហារហ្នឹងមិនមែនឆ្អែតដោយការបាយហ្នឹងទេគឺឆ្អែតដោយរសជាតិរបស់វាទេញាតិញោមចេះឆ្ងល់ទេញាតិញោមឆ្ងល់ទេថាហេតុអីពេលដែលញាតិញោមពិសាបាយជាមួយនឹងផ្អកជាមួយនឹងប្រហុកញាតិញោមពិសាបាយបានច្រើនមានដែរឆ្ងល់ចឹងហ៎ខ្ញុំបើថាបាយជាមួយសាច់គោបាយជាមួយសាច់ជ្រូកអាំងឬក៏អីដែលមានរសជាតិសាច់អីច្រើនទៅខ្ញុំហូបបាយមិនបានច្រើនសោះហូបតែបន្តិចតិចគឺឆ្អែតប៉ុន្តែបើបានជាមួយប្រហុកជាមួយផ្អកជាមួយម៉ាំអូហូបបាយមួយចានហើយមួយចានទៀតដោយសារអីដោយសារអាហារដែលយើងហូបបាយបានច្រើនហ្នឹងអាអីហ្នឹងវាអត់សម្បូរទៅដោយរសជាតិគេថាអត់សម្បូរទៅដោយរសអាហាររសចិញ្ចឹមនៅក្នុងកាយរបស់យើងណាហ្នឹងហើយដល់ពេលវាអត់សម្បូរទៅដោយរសអាហារវាចេះតែឲ្យយើងឃ្លានតទៀតវាដាក់អត់គ្រប់វាជីជាតិវាអត់គ្រប់ចឹងវាចេះតែដាក់ទៅឲ្យយើងឃ្លាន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 ជួនកាលហូបដងប៉ោងពោះហើយហ្នឹងអត់តន់ឆ្អែតទៀតប៉ុន្តែពេលដែលយើងបរិភោគជាប្រភេទសាច់ប្រភេទអីចឹងយើងបរិភោគទៅតិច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 តែមានអារម្មណ៍តែឆ្អែតដោយសារអាក្នុងសាច់ហ្នឹងវាមានជីវជាតិវាមានរសជាតិហ្នឹងវានៅនឹងច្រើនមុខចឹងតើអារាងកាយយើងវាទទួលគ្រប់គ្រាន់វាឈប់ហើយពោវាឈប់ហើយអញ្ចឹងទេណាវាទទួលគ្រប់គ្រាន់វាឈប់ឲ្យយើងឃ្លានហើយណាអញ្ចឹងបានញោមហូបបានតិចហ្នឹងយល់បានទេអញ្ចឹងអញ្ចឹងពួកញាតិយើងអញ្ចឹងដូចគ្នាញាតិញោមប្រកេនអីក៏ប្រកេនទៅអាត្មាអត់ថាទេរឿងប្រកេនហ្នឹងធ្វើអីក៏ធ្វើទៅណារឿងប្រកេនហ្នឹងធ្វើអីធ្វើទៅប៉ុន្តែអ្វីដែលញាតិញោមពុទ្ធបរិស័ទប្រកេនហើយហ្នឹងវាមិនប្រកាសថាអារបស់ហ្នឹងវាទៅកើតទៅដល់ពួកញាតិរបស់យើងដោយទំនោរបែបហ្នឹងទេហ្នឹងហើយអញ្ចឹងណាដោយទំនោរបែបហ្នឹងទេអាហ្នឹងញាតិញោមចាំអញ្ចឹងទៀតណាព្រោះអាហារដែលយើងបានឲ្យហើយអាទិសកុសលឲ្យហើយហ្នឹងវាជាបុណ្យរបស់យើងហើយអញ្ចឹងយើងឲ្យគាត់គាត់ចង់ហូបអីគាត់ឃ្លានអីគាត់ហូបហ្នឹងទៅរឿងរបស់គាត់ទៅយើងចេះតែគិតថាគាត់ឃ្លាននេះឃ្លាននោះប៉ុន្តែពួកគាត់ដែលកើតជាទេវតាក្តីកើតជាកំណើតដែលត្រូវការអាហារបរិភោគគាត់មិនតែបរិភោគអាហារអញ្ចឹងទេគាត់បរិភោគអាហារដែលគាត់ចូលចិត្តផ្សេងទៀតមែនទេណាជាអាហារដែលតឹបដោយប្របាទពំពិសាអញ្ចឹងណាណាប្រកេនចង្ហាន់បណ្ឌបាតចំពោះព្រះសម្មាសម្ពុទ្ធទិសកសលជូនពួកញាតិពួកញាតិនោះបានអាហារជាទឹកនៅក្នុងគម្ពីរអត់មាននិយាយថាអាហារដែលប្របាទពំពិសាប្រកេនទៅព្រះសម្មាសម្ពុទ្ធហើយកើតជាអាហារដូចអ្វីដែលព្រះអង្គពងឆាន់ហ្នឹងទេគឺអាហារដែលប្របាទពំពិសាប្រកេនពួកព្រះសង្ឃហើយព្រះសម្មាសម្ពុទ្ធហើយគាត់អត់ទិសលោកអត់ទិសអត់ទិសទៅអាហារនោះឯងទៅកើតដល់ពួកប្រែតហ្នឹងជាទឹកជារបស់ទឹកជាអាហារទឹកដែលបរិភោគបន្តិចតិចទៅឆ្អែតហើយមិនបាច់ចាំយកច្រើនទេជាអាហារដែលវិសេសវិសាលសម្រិតសម្រាំងដោយរសជាតិទឹកឃើញទេញាតិញោមចឹងហើយបានជាចង្ហាន់ប្រពុតណាយើងតែងឃើញប្រពុតពេលដែលព្រះអង្គឆាន់ណាអាហារទាំងអស់ដែលព្រះអង្គសល់នៅក្នុងបាតហ្នឹងភាគច្រើនគឺព្រះអង្គមិនអោយភិក្ខុណាឆាន់ទេហើយមិនអោយបរិស័ទណាឆាន់ទេអាជាស្រ័យមិនឲ្យបរិស័ទណាពិសាទេណាជាស្រ័យឆាន់ទៅជាប់ឆាន់ដោយសារអីបានព្រះអង្គមិនឲ្យបរិស័ទណាជាកុហកពិសាតាមក្រោយហេតុអីមិនឲ្យប្រសង់នឹងឯងឆាន់តាមក្រោយព្រះអង្គព្រោះអាហាររបស់ព្រះអង្គហ្នឹងមានពួកទេវតាវាបញ្ចូលរសជាតិទឹកបញ្ចូលរសជាតិទឹកអញ្ចឹងបើមនុស្សពិសាហើយនៅអាហារហ្នឹងគឺមានអារម្មណ៍ថាឆ្ងាញ់ហើយនឹងរោអាហារនឹងបន្តទៀតបើថាឃ្លានណាតទៅទៀតណាដូចញាតិញោមហូបអីមួយហើយមានអារម្មណ៍ថាឃ្លានអាហ្នឹងឃ្លានអាហ្នឹងឃ្លានអាហ្នឹងតែរបស់ហ្នឹងវាអត់មាននៅក្នុងលោកនេះទេអញ្ចឹងតែបើញាតិញោមវាចេះតែមានណាប៉ុន្តែចង្ហាន់ដែលព្រះអង្គឆាន់ហើយហ្នឹងបើបរិស័ទណាហ៊ានទៅបរិភោគតាមក្រោយនឹងជាប់រសហ្នឹងដល់ពេលជាប់រសហ្នឹងមនុស្សហ្នឹងត្រូវការអាហ្នឹងទៀតបើអត់អាហ្នឹងគឺងាប់ហើយភិក្ខុដូចគ្នាភិក្ខុឆាន់តាមក្រោយហ្នឹង គឺនឹងជាប់ជំពាក់ជាមួយនឹងរសជាតិហ្នឹងជាប់ជំពាក់នឹងរសជាតិទឹកដែលពួកទេវតាបញ្ចូលមកនោះណាដែលដាក់នៅក្នុងបាតព្រះអង្គហ្នឹងចឹងបានអាហារព្រះអង្គទោះបែបណាក៏ដោយទោះមានសភាពក្រោតគ្រៀបបែបណាក៏ដោយអាហាររបស់ព្រះអង្គភាគច្រើនមានឱជារសដោយពពួកទេវតាហ្នឹងឯងបន្ថែមរសនៅក្នុងហ្នឹងព្រោះយើងថែមម្សៅស៊ុបថែមប៊ីចេងស្ករចឹងណានៅក្នុងហ្នឹងចឹងពេលព្រះអង្គឆាន់ហើយព្រះអង្គឲ្យព្រះអនន្តយកទៅកប់ក្នុងផែនដីឯងមានតែផែនដីមួយទេដែលអាចទ្រទ្រង់នៅរសនៅរបស់ហ្នឹងបានណាទៀតណែអស្ចារ្យប៉ុណ្ណឹងណាចឹងញាតិញោមណាពុទ្ធបរិស័ទយើងទៅក្រោយៗមកទៅបានមានការចង្ហាន់ព្រះចង្ហាន់អីទៅណាយើងអាចយកឆាន់បានយកឆាន់បានយកណាបរិភោគតាមក្រោយព្រះអង្គបានហ្នឹងចង្ហាន់ព្រះហ្នឹងហើយចង្ហាន់ព្រះហ្នឹងភាគច្រើនណារៀបណាទុកដាក់ហ្នឹងភាគច្រើនញាតិញោមគាត់ក្រោយមកគាត់ហួសពេលហួសវេលាគាត់វន្តាសុំអីចឹងទៅដែលយើងជាទីជ្រះថ្លាហ្នឹងសុំយកទៅបរិភោគចឹងទៅណាហ្នឹងវាចេះតែបានហើយព្រោះព្រះអង្គបរិនិព្វានហើយបើព្រះអង្គគង់នៅព្រះអង្គមិនឲ្យទេណាមិនព្រះអង្គរិះទេណាព្រោះតែហ៊ានតែប៉ះគឺដឹងតែរសជាតិហ្នឹងវាយើងមិនអាចទ្រាំទ្របានរសជាតិហ្នឹងអាចស្លាប់ដោយសាររសជាតិហ្នឹងទៀតផងក៏បានដែរកូនណាអញ្ចឹងញាតិញោមណាបងអញ្ចឹងសូមឲ្យញាតិញោមហ្នឹងជ្រាបតកតងជាមួយនឹងរឿងទាំងអស់ហ្នឹងបងណាការប្រកេនចង្ហាន់កេនអីហ្នឹងបងណាញោមណាបងហើយញោមដាក់បាតដាក់អីហ្នឹងក៏ដូចគ្នាដែរទៀតណាដោយអាត្មាធ្លាប់សម្ដែងថាឲ្យចេះពោលឲ្យចេះពោលបច្ច័យហ្នឹងឲ្យទៅជាអីទៅជាបច្ច័យ4ឬក៏ទៅជាអីឲ្យយើងចេះនិយាយណាឲ្យយើងចេះនិយាយខ្លះញាតិញោមណាមិនយើងអត់និយាយសោះទេយើងត្រូវនិយាយឲ្យដឹងថាអូបច្ច័យហ្នឹងយើងពណ៌ណាជាបច្ច័យ4ជាចង្ហាន់ជាអីចឹងទៅដើម្បីឲ្យលោកបានដឹងថាអូអាហ្នឹងបច្ច័យចង្ហាន់ណាឲ្យវាកើតជាប្រាក់មែនតែវាចេញជាចង្ហាន់ចេញជាអាហារបិណ្ឌបាតចឹងទៅឃើញទេញាតិញោមដល់ពេលវាចេញជាអាហារបិណ្ឌបាតចេញមកលោកប្រើប្រាស់ទៅវាត្រូវយើងប្រគេទៅវាមិនខុសណែអាហ្នឹងវាឲ្យដឹងទាំងអស់គ្នាអញ្ចឹងណាកុំឲ្យថាមិនដឹងអាត្មាក៏មិនដឹងប្រាប់អ្វីទេប្រាប់អស់ហើយហ្នឹងហើយញាតិញោមប្រគេនទៅពណ៌ណាទៅណាចេះថាទៅណាណាណាបបិទ្ធកណាគុណចាស់ចម្រើនឬក៏ប្រាប់ទៅចំនួនមកក៏បានដែរប្រាក់មានចំនួនប៉ុណ្ណេះណាទុកដាក់អីចឹងទៅអញ្ចឹងណាញោមណាក៏ចេះថាជាអីចឹងទៅទៀតហ្នឹងហើយថាតាមតែខ្លួនឯងក៏បានណាញាតិញោមចេះនិយាយជាអីខ្លះទៅព្រោះកុំឲ្យស្ងាត់ជ្រាបចឹងនោះណាថានេះទេប្រាក់កណាប្រគេនបច្ច័យ4លោកម្ចាស់ប្រើប្រាស់បច្ច័យ4ចឹងទៅថាមិនចេះនោះណាបានមានពាក្យមានអីចឹងទៅចឹងយើងទាំងអស់គ្នាត្រូវដឹងណាការបំពេញបុណ្យបំពេញទានត្រូវប្រកបទៅដោយការយល់ដឹងដែរណាមិនថាអូធ្វើទានទេធ្វើទៅជាធ្វើទៅអត់ទេយើងវាត្រូវយល់ដឹងជាមួយនឹងទានជាមួយនឹងអីដែរធ្វើយ៉ាងម៉េចគួរធ្វើមិនទានណាគួរប្រគេនទានណាមិនគួរប្រគេនរបស់ណាគួរប្រគេនរបស់ណាមិនគួរប្រគេនណាត្រូវប្រគេនប្រមាណម៉ែត្រប្រមាណហាត់គួរចូលចិត្តគួរថយឆ្ងាយមិនមកអាហ្នឹងយើងត្រូវយល់ដែរណាក្នុងការធ្វើទានហ្នឹងហើយយល់ទៅតាមអីទៅតាមស្ដាប់នេះឯងណាសិតតែយើងត្រូវយល់ទាំងអស់ណាអញ្ចឹងទៀតហើយញាតិញោមនេះឈ្មោះថាបានដល់កុសលហើយដែលយើងបានប្រគេនចង្ហាន់ប្រគេននៃព្រះសង្ឃរាល់ថ្ងៃនោះព្រោះមានតែពុទ្ធបរិស័ទហ្នឹងហើយជាអ្នកចិញ្ចឹមថែរក្សាព្រះសង្ឃនៅក្នុងប្រទេសកម្ពុជាយើងហ្នឹងអញ្ចឹងបានមានប្រសូតខ្លីមួយឈ្មោះថាអនសោតណាណាក្នុងបិដកលេខ29ហ្នឹងណាទេវតាសង្យុត្តហ្នឹងណាពមានពភាព្រះអង្គប្រកាសសម្ដែងទៀតយេណាំងតតន្តិសធាយៈវិបស្សនេនៈចេតសាតមេវៈអនੰ ភេជ្ជតិអស្មិងលោកេបរមហិចៈណាអង្គការសម្ដែងថាជនទាំងឡាយណាមានចិត្តជ្រះថ្លាឲ្យបាយនោះដោយសទ្ធាបាយនោះរមែងចូលទៅរកជនទាំងនោះវិញក្នុងលោកនេះនិងលោកខាងមុខហ្នឹងក្នុងអនសូត្រណាទៀតតាស្មាវិនយៈមច្ឆរាំងតិជាទានំមលាតិភូបញ្ញានិបរលោកស្មੰបតថាហោនតិបានិណੰណាព្រោះហេតុដូច្នោះហើយសាធុជនគួរតែកំចាត់បងសេចក្តីកំណាញ់ចេញជាអ្នកគ្របសង្កត់នឹងមន្ទិលហើយឲ្យទានចោះណាព្រោះថាបុណ្យទាំងឡាយតែងជាទីពឹងពំនាក់របស់សត្វទាំងឡាយក្នុងបរលោកអ្នកណាឲ្យបាយបាយហ្នឹងវាឲ្យផលដល់អ្នកនឹងវិញអ្នកណាឲ្យសម្ពុតសម្ពុតហ្នឹងឲ្យផលដល់អ្នកនឹងវិញអ្នកណាឲ្យទីសេនាសនៈណាពូកខ្នើយក្រេរបស់ទាំងអស់ហ្នឹងត្រឡប់ឲ្យទៅនឹងវិញអ្នកណាឲ្យរបស់ល្អបានរបស់ល្អវិញអ្នកណាឲ្យរបស់ប្រសើរបានរបស់ប្រសើរវិញអាហ្នឹងវាសុក្រិតភាពអញ្ចឹងហ្មងណាក្នុងធម៌ញាតិញោមវាសុក្រិតភាពណាមើលតែអាណាតបិននាងវិសាខាជាឧទាហរណ៍ទៅឃើញហើយបងធ្វើទានរាប់ជាតិណាណាធ្វើទានរាប់ជាតិណានាងវិសាខាក្នុងសម័យកាលពុទ្ធបតមុត្តរៈណាណាជាកូនស្រីសទ្ធិម្នាក់ញាតិញោមស្ដាប់ពធព្រះពុទ្ធជាម្ចាស់ហើយហ្នឹងណាឃើញព្រះពុទ្ធព្រះអង្គប្រទានតំណែងជាអេតតកៈផ្នែកខាងណាអ្នកធ្វើទានប្រកបដោយសប្បុរសហ្នឹងនាងមានចិត្តជ្រះថ្លាទេអញគួរតែចង់បានតំណែងនឹងដែរណាក្នុងកាលនោះណាក៏និមន្តព្រះសម្មាសម្ពុទ្ធជាមួយអន្លើដោយព្រះសង្ឃទាំងឡាយធ្វើទាន7ថ្ងៃណាធ្វើទាន7ថ្ងៃដោយការឃើញព្រះពុទ្ធទ្រង់ប្រទាននៅអេតតកៈណាញាតិញោមណានាងបានតាំងសច្ចាហ្មងថាសូមជាតិណាណានាងបានជាវាសកាដូចជាអ្នកអេតតកៈផ្នែកខាងឲ្យទានណាផ្នែកខាងនារីឲ្យទានណាក្រោយមកនោះបាននេះបានដល់ឥឡូវសម័យព្រះពុទ្ធនៃយើងនេះបាននេះអាណាតបណ្ឌិតក៏អញ្ចឹងហ្នឹងអាណាតបណ្ឌិតហ្នឹងក្នុងសម័យព្រះពុទ្ធបតមុត្តរៈហ្នឹងក៏អញ្ចឹងដែរចូលទៅស្ដាប់ធម៌ក្នុងវត្តឃើញព្រះសម្មាសម្ពុទ្ធបតមុត្តរៈតែងតាំងនៅបាសកម្នាក់ក្នុងតំណែងអេតតកៈផ្នែកខាងនេះឲ្យទានហ្នឹងក៏មានចិត្តពេញចិត្តក្នុងការចង់បានតំណែងហ្នឹងដែរធ្វើទានយ៉ាងដែរណាពុទ្ធព្យាករថាណាពុទ្ធព្យាករទៅបានមកសម័យកាលយើងហ្នឹងសម័យកាលពុទ្ធពនាមកោដំបានคล้ายទៅជាអេតតកៈផ្នែកខាងឲ្យទានហ្នឹងណាតបណ្ឌិតហ្នឹងជាតិបន្តបន្តមកមានក្នុងជាតិព្រះពុទ្ធពនាមកាសបៈហ្នឹងក៏អញ្ចឹងដែរណានាងវិសាខាក្នុងសម័យព្រះពុទ្ធកាសបៈមាននាមប្រកបមួយថានាងសុធម្មាណានាងសុធម្មាឃើញទេជាបុត្រីរបស់ស្ដេចទៀតហើយអាណាតបណ្ឌិតនេះកើតជាបុរសម្នាក់ក្នុងតកូលជាមួយគ្នាដែរគេថាតកូលស្ដេចកាសីជាមួយគ្នានាំគ្នាសាងសង់អារាមសាងសង់សាលាឆាន់សាងសង់សាលាឆទានអីហ្នឹងប្រគេនថ្វាយចំពោះព្រះសម្មាសម្ពុទ្ធមួយលើដោយពួកភិក្ខុសង្ឃទាំងឡាយណាព្រោះសេចក្តីប្រាថ្នាហ្នឹងវាចេះរុញមកទៀតរុញមកទៀតរុញមកណាអាសេចក្តីតាំងចិត្តរបស់នាងនៅក្នុងសម័យកាលក្រោយមកនេះបានជោគបានជ័យនាងសប្បាយចិត្តរហូតដល់នាងដើរពោលម្នាក់ឯងជុំវិញវត្តពពារាមរហូតដល់ភិក្ខុទាំងឡាយនឹងលឺនាងល្អូល្អូល្អូគាត់ថានាងនឹងវាកលចរិតទៅដឹងឯនាងវិសាខាឥឡូវដូចមិនដើរនិយាយម្នាក់ឯងវើរវាយណាបានប្រពុតព្រះអង្គថាបុត្ររបស់តថាគតនេះមិនមែនជាបកលចរិតមិនមែនវើរវាយទេគឺនាងមានសេចក្តីត្រេកអរនៅអ្វីដែលនាងប៉ងមកយូរហើយរាប់ជាតិមកហើយយើងតែងរំលឹកនឹកសូត្រនាងវិសាខាសេចក្តីត្រេះរិះរបស់ខ្ញុំថាតើនៅពេលណាខ្ញុំបានថ្វាយទាននោះណា នៅប្រាសាទថ្មីតាមទ្របដែលមានជាវិហារទានថ្វាយចំពោះសង្ឃសិតតែឬសេចក្តីប្រាថ្នារបស់នាងរាប់ជាតិមកហើយថាចង់ធ្វើវត្តចង់ប្រគេនខ្នើយប្រគេនពូកប្រគេនក្រេណាចង់ប្រគេនភេសជ្ជៈតែសេចក្តីប្រាថ្នារបស់នេះបានជោគបានជ័យបានចប់សពគ្រប់នៅក្នុងសម័យកាលពុទ្ធហ្នឹងនាងសប្បាយចិត្តពេកដើរល្អូម្នាក់ឯងហ្នឹងគេអាហ្នឹងដោយសាររឿងធ្វើទានហ្នឹងញាតិញោមចឹងអាការតាំងចិត្តអធិដ្ឋាននេះណាមិនធម្មតាទេទៀតណាជាការសន្សំពីជាតិមួយទៅជាតិមួយសម្រាប់យើងទាំងអស់គ្នាទៀតប៉ុន្តែណាហើយទៀតណាជីវិតនេះណាទោះបីសន្សំពូជយ៉ាងណាក៏ដោយក៏វាជៀសវាផុតអំពីសេចក្តីអន្តរាយទៅមិនបានទេពោតែពេលវេលាមកដល់ហើយអីមកដល់ហើយក៏វាត្រូវទៅហើយមិនមែនថាអូបុណ្យខ្ញុំធ្វើហើយហ្នឹងវាតតែខ្ញុំអាយុ100អាយុ200បានស្លាប់វាមិនមែនទេពេលវេលាដល់ក៏វាត្រូវទៅក៏វាទៅហើយគ្មាននរណាតខាខាំងរារាំងហេតុនិងផលបានទេញាតិញោមណាត្រូវចាំចឹងព្រោះពុទ្ធព្រះអង្គប្រកាសសម្ដែងហើយនៅក្នុងជារាសូត្រព្រះអង្គប្រកាសសម្ដែងថាជីវិតនេះមានប្រមាណតិចណាស់សត្វតែងស្លាប់ថយអំពី100ឆ្នាំប្រសិនបើរស់ហួសពី100ឆ្នាំសត្វនោះនឹងស្លាប់ដោយជារាជាប្រកបជនទាំងឡាយតែងសោកព្រោះវត្ថុដែលប្រកាន់ថារបស់យើងសេចក្តីប្រកាន់ថាជារបស់ទៀងទាត់មិនមានឡើយជីវិតនេះមានការប្រត់ប្រាស់ចាករបស់ដែលមានជាធម្មតាអ្នកប្រាជ្ញលុះឃើញដូច្នោះហើយរមែងមិននៅគ្រប់គ្រងផ្ទះឡើយបុរសសម្គាល់របស់ណាថានេះជារបស់អញរមែងលះរបស់នោះដោយមរណៈដោយសេចក្តីស្លាប់ណាឯអ្នកប្រាជ្ញរាប់អានព្រះរតនត្រ័យជ្រាបច្បាស់នៅទោសនោះហើយមិនបង្អោនចិត្តទៅដើម្បីសេចក្តីប្រកាន់ថារបស់យើងឡើយបុរសអ្នកភ្ញាក់ពីដេករមែងមិនឃើញរូបារម្មណ៍ជាដើមដែលជួបប្រទះដោយយល់សពយ៉ាងណាមិញបុគ្គលមិនឃើញជនជាទីស្រឡាញ់ដែលធ្វើកាលកិរិយាទៅកាន់លោកខាងមុខក៏យ៉ាងនោះដែរជនទាំងឡាយណានោះដែលគេឃើញហើយឮហើយគេតែងហៅឈ្មោះការលះលោកនេះទៅនៅសល់ត្រឹមតែឈ្មោះសម្រាប់ហៅតែប៉ុណ្ណោះពួកសត្វមានសេចក្តីលោភតែងមិនលះបង់នៅសេចក្តីសោកសឹកសួលនិងសេចក្តីកំណាញ់ក្នុងវត្ថុដែលជាទីរាប់អានបានឡើយព្រោះហេតុនោះអ្នកប្រាជ្ញទាំងឡាយដែលឃើញព្រះនិព្វានថាជាទីក្សេមហើយរមែងលះបង់សេចក្តីប្រកាន់បានភិក្ខុណាមិនសម្ដែងខ្លួនក្នុងភពថ្មីទៀតអ្នកប្រាជ្ញទាំងឡាយហៅអំពើនោះរបស់ភិក្ខុនោះអ្នកប្រព្រឹត្តរួញរាអ្នកភពប្រសពអាសនៈស្ងាត់ជាអ្នកមានសភាពសមរម្យហើយអ្នកប្រាជ្ញមិនបានអាស្រ័យក្នុងអាយតនៈទាំងអស់ឡើយមិនធ្វើសត្វនិងសង្ខារឲ្យជាទីស្រឡាញ់ទាំងមិនធ្វើសត្វនិងសង្ខារឲ្យមិនជាទីស្រឡាញ់សេចក្តីខ្សឹបខ្សួលនិងសេចក្តីកំណាញ់មិនជាប់ក្នុងសន្តានរបស់ភក្ខីណាស្របនោះឡើយដោយទឹកមិនប្រឡាក់លើស្លឹកឈូកដូច្នោះដែរដំណក់ទឹកមិនដក់នៅលើស្លឹកឈូកដោយម្ដេចកើតទឹកមិនទៅទឹកនាផ្កាឈូកដោយម្ដេចក្តីអ្នកប្រាជ្ញមិនជាប់នៅក្នុងអារម្មណ៍នេះមួយអ្នកប្រាជ្ញនេះសំដៅដល់បុគ្គលដែលសម្រេចនៅក្នុងព្រះអរហន្តណាទៀតណាអារម្មណ៍នេះមួយសំបីអារម្មណ៍បានឃើញបានប៉ះពាល់ដោយក៏ដូច្នោះដែរមួយទៀតព្រះអរហន្តមិនសម្គាល់ក្នុងអារម្មណ៍នេះមួយសំបីអារម្មណ៍ដែលឃើញបានឮដែលប៉លត្រូវនៅក្នុងវត្ថុនោះនោះឡើយទាំងមិនប្រាថ្នាការស្អាតដោយវត្ថុដទៃទេព្រោះព្រះអរហន្តនោះមិនត្រេកត្រអាលមិនប្រាស់តម្រេកដោយ កល្យាណបទុជននិងសេខបុគ្គលឡើយចឹងអាសក្តីស្លាប់នេះវាមានគ្រប់គ្នាញាតិញោមណាចឹងមានតែបុណ្យទេបុណ្យកុសលដែលយើងសាងយើងសំនឹងឯងជាពូជជាធាដែលញ៉ាំងយើងនេះឯងឲ្យបាននូវសេចក្តីសុខណាណាយើងប្រកាន់នៅក្នុងវត្ថុណាថាយើងវត្ថុហ្នឹងដែលមិនទៀងទាត់នោះឯងតែងតែប្រត់ប្រាស់ចាកពីយើងជាធម្មតាហើយពំនោះសោតអារបស់ដែលយើងថាយើងនោះហើយក៏តែងនាំឲ្យយើងនឹងឯងមានសេចក្តីសោកស្ដាយណាសោកខ្សឹបខ្សួលសោកស្ដាយខ្សឹបខ្សួលព្រោះវាប្រត់ប្រាស់នៅរបស់ជាទីពេញពេញចិត្តនេះឯងចឹងរបស់ណាជាទីពេញចិត្តរបស់នោះហើយគឺតែងតែយើងសោកស្រាវយើងសោកសៅឃើញទេពេលមកតោជាយតិសោកោណាណាហ្នឹងហើយសេចក្តីសោកនោះវាកើតពីការពេញចិត្តហ្នឹងឯងមែនអត់ញាតិញោមញាតិញោមពេញចិត្តរបស់ណាហើយតែរបស់នោះវាខូចវាខាតវាបាក់វាបែកសោកហើយដូចញាតិញោមស្រឡាញ់កូនអញ្ចឹងស្រឡាញ់កូនណាខ្លាំងជាងគេណាតកូននឹងធ្វើមិនល្អមិនល្អខូចចិត្តក៏ខ្លាំងជាងគេដែរបើកូនណាមិនសូវស្រឡាញ់អីទេបើថាវាមិនមកក៏មិនសូវខូចចិត្តខ្លាំងដែរហ្នឹងវាតាមហ្នឹងដែរញាតិញោមណោះបងហ្នឹងហើយហ្នឹងឲ្យយើងដឹងអញ្ចឹងណាណាអញ្ចឹងមានតែយើងត្រូវរៀនពិចារណាទៅតាមសភាវធម៌ថារបស់ទាំងឡាយវាអត់ទៀងទេវាអត់ទៀងទាត់ទេញាតិញោមណាសំបីយើងធ្វើបុណ្យថ្ងៃនេះស្អែកឡើងពេលខ្លះយើងអត់ចង់ធ្វើក៏មានដែរដែលទៀងអីចឹងចិត្តហ្នឹងណាកពិចិត្តតាំងចិត្តដូចស្វាលោតតលិចតកើតទៅជើងទៅត្បូងលោតចេះឈប់ចេះឈោណាញាតិញោមហ្នឹងហើយអានោះដោយសារចិត្តរបស់យើងហ្នឹងវាជាប់ជំពាក់នឹងឯងញាតិញោមណាបងចឹងកាលណាបើយើងជាប់ជំពាក់ហើយសេចក្តីសោកសឹកសួលរមែងកើតមានហើយចឹងមានតែយើងព្យាយាមតែតាំងចិត្តធ្វើខ្លួនណាឲ្យបាននៅសេចក្តីសុខតាមធម៌ដែលព្រះពុទ្ធព្រះអង្គទ្រង់ប្រកាសសម្ដែងនៅពេលដែលព្រះអង្គចិត្តបរិនិព្វាននោះតែផ្ដាំព្រះអនន្តនោះមនាលអនន្តធម៌និងវិន័យដែលតថាគតបានសម្ដែងហើយនោះឯងនឹងក្លាយជាគ្រូរបស់អ្នកនៅពេលដែលតថាគតកន្លងទៅណាឃើញទេអ្នកទាំងឡាយចូលប្រព្រឹត្តធម៌កុំមានសេចក្តីប្រមាទឡើយអញ្ចឹងយើងកុំប្រមាទទៀតទីណាកន្លែងណាក៏ដោយទៀតតើកាលណាមានសេចក្តីប្រមាទធ្វើប្រហែសតែងតែនាំមកនូវសេចក្តីទុក្ខណានាំមកសេចក្តីទុក្ខដោយរាល់ថ្ងៃយើងឃើញយើងនាំគ្នាខ្លាចពីសង្គ្រាមបាញ់បោះណាស្លាប់ប្រជាជនស្លាប់មនុស្សរាល់ថ្ងៃនេះទោះបីថាមិនស្លាប់ទៅដោយក្របកំភ្លើងក៏ស្លាប់ដោយគ្រោះថ្នាក់ចរាចរណ៍ដោយច្រើនញាតិញោមឃើញតាមផ្លូវមានតែទឹកភ្នែកលហេមលហាមពីសាច់ញាតិហ្នឹងណាបើក Facebook ក្តីបើក YouTube ក្តីបើកអីមកមិនមានឃើញអ្វីក្រៅពីទឹកភ្នែកនៃការប្រាត់ប្រាស់ជនជាទីស្រឡាញ់ទេបងឃើញទេហ្នឹងហើយអានោះដោយសារអីទៀតណាព្រោះជីវិតហ្នឹងគឺអញ្ចឹងបងត្រូវដឹងថាវាអញ្ចឹងឯងណាហើយវាអញ្ចឹងឯងហ្នឹងយើងត្រូវតែព្រមទទួលយកការពិតហ្នឹងថារបស់ហ្នឹងវាត្រូវតែវាមានការកើតនិងការរលត់ទៅវិញជាធម្មតាអញ្ចឹងឯងទៀតព្រោះគាត់ថាហេតុដោយការស្លាប់ហ្នឹងវាមានហេតុផ្សេងផ្សេងគ្នាតែប៉ុណ្្នឹងទេបងហេតុយ៉ាងនេះមួយយ៉ាងនោះពីរអីចឹងទៅតែប៉ុណ្្នឹងឯងប៉ុន្តែទីបំផុតនៃជីវិតរបស់យើងគ្រប់គ្នាហ្នឹងគឺអត់មានអីទេសេះសល់តែធាតុមកកញ្ចប់ហ្នឹងតែប៉ុណ្្នឹងហ្នឹងហើយអត់មានអីត្រូវយើងគិតថាអស់ចាយទេញាតិញោមចឹងរស់នៅក្នុងលោកនេះកុំឲ្យពិបាកពេកញាតិញោមណាធម្មតាធម្មតាទៅជីវិតមាន